បាទខ្ញុំបាទសានប៊ុនធឿនជាប្រធានក្រុមនៃបណ្ដាញសារព័ត៌មានគេហទំព័រខ្មែរ iNews ក៏ដូចជាសានប៊ុនធឿន Facebook Hot News ផងដែរហើយថ្ងៃនេះខ្ញុំបាទសូមនិយាយអំពីស្នាដៃខ្មែរយើងមួយទៀតដែលគាត់ប្រកបមុខរបរខុសៗគ្នាជួនកាលទៅជាងមីញ៉េជួនកាលទៅជាងទូរទស្សន៍ជួនកាលទៅជាងកាត់សក់ហើយជួនកាលទៅជាងឡានការរស់ស៊ីទទួលទានខុសៗគ្នាដើម្បីចិញ្ចឹមជីវិតគ្រាន់តែរស់គេហៅថារបររស់ស៊ីមិនមានគឺរបររស់ស៊ីវាមិនមានអើយគឺជាងកាត់សក់ហើយជាងមីញ៉េអពួកអ្នកកសែតដូចខ្ញុំវាមិនដែលមានទេឥឡូវយើងលើករៀបរាប់អំពីជីវប្រវត្តិខ្លះខ្លះអំពីស្នាដៃរបស់គាត់បាទហើយសូមជម្រាបសួរបងសិនណាបងវាយបដាបដាសិនបងបាទអូបាទស្អាតមែនទែនបាទសូមបងប្អូនដែលប្រើប្រាស់ในបណ្ដាញសង្គម Facebook យើងមើលក៏ស្អាតមែនទែនមកបាទរៀនមើលចាប់កាមេរ៉ាយើងសូមចាប់មកនេះបាទអូ មានព្រៃ បាទ មានដាំមៀនអាហ្នឹងហៅដាំមៀន អូអាហ្នឹងហៅដើមមៀនទេបាទ ចា បាទឥឡូវសូមសុភាពបងតែម្ដងបងឲ្យធ្វើការកុំឲ្យខាតបាទហើយសូមជម្រាបសួរបងប្រុសបាទបងហើយសាច់ឲ្យមើល តួហើយ អីកែច្រើនទេបងអូប្រាក់ដីទេមើលបងមើលជួយឲ្យដោះតិចមើលម៉ែយើងឡាញ់ខ្នែនេះដោះក្អែលហើយអីក្អែលច្រើនណាស់បងងុយទឹកងុយទឹកថ្ងៃថ្ងៃម្ដងបងពេលហើយ ម្ដង ងុយម្ដងបាទនេះបងស្រីមកខាងនេះមក អើយច្រើន បងចង់សួរបងឯងថាបងឯងឈ្មោះអីគេបង ថន អីថនបង សយស៊ីថន ឆយ សយ សយមិនចដូនមួយសយសុភាពទេ អេមានសយសេរីវុឌ្ឍអ្នកនិពន្ធរបស់ផលិតកម្មអីផលិតកម្មនិពន្ធបទឲ្យខេមរៈសេរីមុនច្រៀងឈ្មោះសយសេរីវុឌ្ឍដែរហើយនៅកាសែតមួយទៀតគេហៅឈ្មោះសយសុភាពដែរជាជនស្អប់ឥឡូវសយសុភាពគាត់សូវគេចិត្តគាត់គាត់និយាយដូចតែឯងពេកហើយខ្ញុំថាតាមប្រជាជនទេតែខ្ញុំចូលចិត្តសយសុភាពសយសុភាពក៏បន្តសំជាមុខគាត់ធំដល់ឈិនឡុងហើយបើជាមុខធំដល់ឈិនឡុងដែរមើលអេឈិនឡុងទៅយកបងចង់សួរបងឯងថាអាយុប្រហែលឆ្នាំហើយបង 40 47ឆ្នាំហើយហើយអានេះបងឯងបើកកាសស្ថានខ្លួនឯងយ៉ាងម៉េចបងឬក៏យើងបើកជាងរោងជាងគេហៅរោងជាងអ ជា រោងជាងបង ចាជួលដីគេ ជួលដីគេ ចា អានេះជួលដីគេមួយខែប៉ុន្មានបង មួយឆ្នាំ1លាន20ម៉ឺន មានន័យថាបើគិតជាដុល្លារ200 300ដុល្លារ ចា អូ300ដុល្លារហើយអញ្ចឹងមានដែលហើយជួលប៉ុន្មានប៉ុន្មានបដ ாய் ប៉ុន្មានទាំងប៉ុន្មានបង ទាំងតាប់បាល់ អូខ្ញុំស្មានតែដីបងឯងខ្ញុំខំជួយអបថ្លៃណាបងដីម្ដុំហ្នឹងថ្លៃមែនតើ ដីគេជួលគេរត់ទៅលុយកូនរៀនចង់បានផង អូកូនប៉ុន្មានអត់ទៅបង កូន3 បងឈ្មោះអីបង ម៉ៃស្រីម៉ៅ អឺម៉ៅម៉ៃ ម៉ៃស្រីម៉ៅ បាទខ្ញុំវាអស់ហើយបងយកហុងស៊ុយបើខួចចាញ់ពោ TV មកនេះអីបងឯងទេមើលតែដៃវាយកហេងមកមើលបោសដៃមើលមើលអឺសុបាយណាស់មកឥឡូវទៅភូមិបងភូមិបងយើងហើយកូនប្រុសប្រហែលស្រីប្រហែលបង កូនប្រុស2ស្រី1 កូនប្រុស2ស្រី1 ចា ម៉ៃសោយទីមើលក្នុង Facebook កុំឲ្យគេថាយើងអត់ហើយទៅអត់ទៀតហើយស្រីអាយុប្រហែលអស់ស្រីនោះហ្នឹងហ៎ ចា អហើយ អាយុ13 13ឆ្នាំបានរៀនណាបងណា រៀនថ្នាក់ទី9ហើយ ហ្នឹងហើយខំតស៊ូដើម្បីឲ្យកូនបានរៀនខ្ពស់កុំឲ្យយើងពិបាកដូចគេណា ចា អើគេថាអីបាត់គេថាមិនតូចចិត្តទេឃើញគេអ្នកមានខ្ញុំត្រូវឲ្យខំរៀនខ្ញុំពេញចិត្តឃ្លាហ្នឹងណាសង្វាតវិជាមានតែវិជាទេគឺជានាវានៃជីវិតណាព្រោះបើយើងជាក្រឲ្យបានកូនចៅចូលសាលារៀនណាបងណា ចា ហ្នឹងហើយបងហើយហើយបងប្រុសវិញគេបងប្រុសវិញតិចចាប់ដៃគ្នាបានប្រហែលឆ្នាំហើយបង តាំងពីកៅគាត់មក អូតាំងពីកៅគាត់ ចា ខ្ញុំឃើញបងនេះសាក់យើងសាក់បងសាក់ពីមុនមានប្រាក់ខែឥឡូវអស់ប្រាក់ខែហ្នឹងបង មុនធាន អូតែហ៊ានមានប្រាក់ខែ ឈប់មួយ អឺបើឈប់បាយសាក់បាយអត់ប្រាក់ខែទេ អត់ទេ គេថាពីមុនសាក់ធ្វើតាហ៊ានមានប្រាក់ខែហើយដល់ពេលឈប់ធ្វើតាហ៊ានទៅគេអត់បើកប្រាក់ខែសាក់បងឯងអត់ប្រាក់ខែទេគាត់តែសាក់ធំឲ្យវែងមាននិយាយលេងណាបងប្រុសណាគឺខ្ញុំចិត្តនិយាយលេងឲ្យបាយសបាយខ្លះហើយស្មាននេះបាយទឹកណាបង ចំហើយមិញ អូតែមកបានហូបអីបង កោ ឡកូអូអាហ្នឹងបើតាមខ្ញុំស្ដាប់លោកតា VOA គេថាលោកតាំងអិចហុងគាត់ថាសម្លខ្មែរយើងគឺសម្លប្រហើសម្លគោវាសម្បូរមានបន្លែគ្រប់មុខបាទកាលណាមានបន្លែគ្រប់មួយទៅវាធ្វើឲ្យបងប្អូនយើងមានជីវជាតិហើយមានកម្លាំងធ្វើការតែយើងកុំសូវញ៉ាំសាច់ច្រើនពេកទេបងសាច់វាជួនកាលវាអត់ល្អដូចមាន់នេះជួនកាលវាសិតមាន់3សាសអូត្រី3សាស ចា មនុស្សវិញ3សាសបើមនុស្សមកពេញគេថាអូហើយស្រែមណាដល់ពេលមកចង់ស៊ីរលតែមាន់ស្រែ មាន់ស្រែ មន់ស្រែអីទៅបើសិននារីវិញចានារីស្រុកស្រែស្អាតដែរក្លិននាងក្រអូបជាងក្លិនស្រូវហេមែនបងណាគេអ្នកទីក្រុងហ៎ធម្មតាអ្នកទីក្រុងគេអញ្ចឹងហ៎ប៉ុន្តែបងប្អូនយើងនៅជនបទវាអាកាសធាតុអី ធម្មជាតិសុទ្ធសុទ្ធណាបង សុតសុត ហើយជិះម៉ូតូអីមិនបាច់ភ័យយ៉ាងទិសអ្នកណាទេបាច់ជាប់ស្តុបទេណាទ្រឹស្ដីអ្នកជនបទយើងណាបងណាបងហើយចាប់ដៃនេះកៅគុតហ្នឹងបងអឺបងអ្នកស្រុកណាវិញមក ស្រុកមកពេជ្រ ស្រុកអីបង មកពេជ្រស្រុកណា មកពេជ្រមកពេជ្រខេត្តអីបង កាត់ពុំចាមាន អូកំពង់ចាមឹកខេត្តកំពង់ចាមមាន16ស្រុកពីខេត្តក្រុងណាពីក្រុងពីខេត្តក្រុង16ស្រុកជាកសិករបានស្រុករត់ឲ្យដំណាំប្រទេសដីធំជាងគេទេណាកំពង់ចាមណា ធំ បាទធំជាងគេធំជាងបាត់ដំបងដីហ៎បងអញ្ចឹងបានគេបង្កើតខេត្តបូកមុំមួយទៀតណាបាទសំហើយជួនកាលគេបង្កើតទៅគេចែកកាន់អំណាចនៅធ្វើម៉េចគេចែកទៅកាណាបង្កើតទៅបង្កើតទៅក្រសួងទៅនៅធ្វើម៉េចចែកទៅនឹងដកដាក់កាណាបាទមួយគេតឡើងមកសិស្សជារៀបអត់មានការងារធ្វើបង្កើតថាទៅប្រទេសទៅរដ្ឋាភិបាលយើងរឿងរបស់គាត់បងណាហើយបងបន្ទបងបងបាយរស់ស៊ីអីបង ខ្ញុំធ្វើជាង ធ្វើតែជាងតែម្ដងចុះកាបងធ្វើទាហានលីគេហៅលីដៃប្រហោងអាកូនខាំស្មៅឲ្យខាំស្មិត ខ្ញុំខ្វាត់ជាង អូមកធ្វើទាហានចូលជើងឡើយណាបង អូនៅដងរៃ អូនៅដងរែកហ្នឹងភ្នំដងរែកហ្នឹង បាទ គេថាមើលឃើញស្រុកខ្មែរពីកំពូលភ្នំឃើញហើយមិនយំគង់ស្រក់ទឹកភ្នែកហ្នឹងបងកំពូលភ្នំស្រួចអូយបាត់ហ្នឹងសំណោះហើយណាបាយសំណោះហើយបងអូបងលឺសัตว์ចាបយំជីបទំដើមច័ន្ទសัตว์ក្តាន់បល់ក្ដួងចូលរន់ក្តាមអីណាបងទៅទៅវាសុបាយក្នុងព្រៃបងហើយបាយដែរបានបាញ់សត្វព្រៃហូបឯនៅហ្នឹងចំណានធ្វើធាន បាញ់ណាបាញ់ដាក់បាញ់បានជន់នេះ ជាន់អូកាលហ្នឹងមានច្រើនបាទ ច្រើន បាទហើយឥឡូវខ្ញុំគិតទៅវិញបងធ្វើឲ្យគេនេះងាកចូលសំណួរយើងវិញបងធ្វើនេះបងដើមនេះហៅដើមអីគេបង ព្រៃ មានព្រៃហើយកម្រៃបងធ្វើប្រហែលថ្ងៃបានរួចរាល់ឲ្យគេ ញ៉ាំហើយ បាទ ថ្ងៃ បាទសូមអញ្ជើញមកខាងនេះមកថតគាត់បានមួយថ្ងៃបង2ថ្ងៃហើយប្រហែលហើយទាំងអស់ហ្នឹងហ្មងហ៎ អត់ទេអត់មួយ តែមួយនេះហើយតម្លៃពលកម្មប៉ុន្មានបង ខ្សែវា 2ថ្ងៃបាន40រៀលអញ្ចឹងមកកាត់ថ្លៃបងចេះផឹកប៊ីយ៉ាត់ ផឹក ផឹកមើល អាលេសំ អូអាឡេសង់វីស្គីបាទ តែត្រូវវត្តផឹកផឹកដល់ បាទត្រូវមកផឹកចុះមានតែមួយផ្សាយពាណិជ្ជកម្មទូទស្សន៍អាស្រាផែនដីហ៎បងពួកម៉ាក់ខ្ញុំទៅស្រាផែនដីដល់ពេលអាឪហ្នឹងឲ្យកូនអាយុអត់គ្រប់10ឆ្នាំទេទៅបើកវ័នទៅតាមទូគេសួរហាអូនត្រូវម៉ូតូបាទអូនត្រូវម៉ូតូអូនអាយុក្រោមអាយុ10 15ឆ្នាំមិនបានអូនពិសាស្រាអញ្ចឹងខុសច្បាប់គេហាមឃាត់អូនណាឪខ្ញុំគ្រប់ត្រូលស្រាផែនដីអឺឪមកទទួលម៉ូតូមកត្រូវម៉ូតូមួយគ្រឿងប៉ុន្តែឪខ្ញុំស្លាប់បាត់ហើយខ្ញុំធ្វើអេមានសបាយកុំសូវទេបងបន្ថយទៅបងណាអឺគេថាអីគេថាវៀតណាមគេថាម៉េចអង្គស្មែតតែអាន់ណាផឹកយូរយូរដែរតែបានអាន់ណាប្រពន្ធអានបានអាន់ណាគេហៅថាអាចិនចេះថាខ្មែរចេះថាអាចិនចេះកត់បងនិយាយលេងបងមែនទេបងណាអង្គខ្មែរតតែអាន់ណាផឹកយូរយូរដីអានបានអាន់ណាយូរយូរទៅអាស៊ីមស្គូទៅវាយកដុំថ្មអានចង់បានដីអានវៀតណាមហ្នឹងបាទយើងប្លែកលេងណាដល់និយាយលេងហើយបានប៉ុន្មានបងមិន40រៀល40រៀល40រៀលបើបងឯងទិញបើបងឯងមួយថ្ងៃបងឯងចំណាយអស់ប៉ុន្មានថ្ងៃថ្ងៃបងឯងញ៉ាំដូចថាញ៉ាំបៀទៀងទាត់ទេ អត់ទេ អត់ទេប៉ុន្មានថ្ងៃភាសាបងម្ដងបង ដល់ថ្ងៃមកកាពីថ្ងៃ បាទ2ថ្ងៃ3ថ្ងៃហ្នឹងទៅមើលហើយបងឯងមើលខ្ញុំវាយហើយបងឯងប៉ិនគេបើកលុយយើងទៀងទាត់ទេបង ក៏ហើយណាគេឲ្យយើង អូតោះហើយឲ្យលុយហើយអញ្ចឹងមានតែ2ថ្ងៃនឹងទៅហើយមួយហ្នឹងបងណាបាទហើយបងឯងបន្តទៀតទៅអី យូរបានម្ដង អូ យូរមានគេយកឲ្យម្ដងកន្លែងហ្នឹងគេអត់មានព្រៃឈើយើងមានមកពីណា អញ្ចឹងខ្ញុំចង់សួរបងថាឥឡូវនេះគេយកមកប្រហែលហើយ4ហ្នឹង អាហ្នឹងយូរហើយ អានេះ3 លេងយកទៅ 3នេះអានេះគេយកទៅលក់វិញបន្តមកណា យើងយកទៅប្រើ គេយកទៅប្រើហ្មងអូគេយកដាក់ មានមានតា អូរបស់មេដែលគាត់យកដាក់គេអាឋានលំអគេអាឋានរបស់គាត់គេហៅថាពីទូសូរកានណាបាទហើយអញ្ចឹងទៅបងបាន40ដុល្លារក្នុងបានរាល់ថ្ងៃទេបងមើលទៅយូរយូរមកម្ដង យូរមកម្ដងមានឈើ ហើយចុះបើសិនជាអត់អីទៅមិនទៅបានទេបងបើសិនអត់ សម្រាប់សិនទៅ ប៉ុន្តែមានការងារធ្វើរហូតទេ អត់ អត់សូវមានផង ហើយចុះបងពឹងផ្អែកជីវភាពលើអីគេ ធ្វើទៅជាងអត់មានមុខរបរអីផងមួយលក់ទឹកបើក៏លក់មិនដាច់ផង អូលក់តុងពៅមួយដែរ ចា បើលក់ដាច់ជប់លក់ហើយ លក់ដាច់មួយថ្ងៃរួចទឹកបើផង ហើយទឹកពៅបានអញ្ចឹងពឹងផ្អែកលើប៉ុណ្ណាបានរាល់ថ្ងៃទេ បានរាល់ថ្ងៃទេ ថ្ងៃហ្នឹងដាច់លុយកូនរៀនអាទូខ្ញុំអត់ទៅទេ មើលណាមកខ្ញុំឲ្យប៉ុន្មានដែរខ្ញុំសល់ប៉ុន្មានដែរមកបងជួយតិចជួយណាយក1រៀលបងជូនបង1រៀលទេអូនបង កូនអត់រៀនណាកូនអត់រៀនអរគុណ ពូសល់20000ណាណាមើល4000 4100 4000ពូពុកនេះ អើយបានលុយកូនរៀនថ្ងៃហ្នឹងអរគុណ បានកូនរៀនមើលមីងម្នាក់អរគុណទេបង យ៉ា ខ្ញុំសល់20000ដែរគាត់ទុកចាក់សាំងស៊ីបាយតិចទៀតទៅហើយអឺចេះចែកលេខទៅយើងអ្នកក្រដូចគ្នាមានតែអ្នកក្រដូចខ្ញុំម៉ូតូម៉ូតូវងណយបដាលហ៎ អឺ បាយឃើញហ៎ ចា បាទម៉ូតូវងណយម៉ូតូវងណយឲ្យគេជិះហ្នឹងបាយមើលអ្នកក្រដូចគ្នាមានតែអ្នកក្រដែលជួយអ្នកក្របើសិនជាយើងបើសិនជាអ្នកមានពេលខ្លះគេរាប់អានយើងរាប់អានតែពួកអ្នកក្រក្រដល់ពេលគេថាដល់ពេលគេរឺថាអ្នកមានមលេងផ្ទះយើងអ្នកមានមុខមាត់ចឹងយើងខំដាំបាយអីចាំទទួលណាជួនកាលគេថាចឹងមកហូបអត់ឆ្ងាញ់ចាញ់គេអញហើយបើអ្នកមានឲ្យយើងហូបវិញអរគុណក៏គេប្រើទៅអូលើកបងបាញ់ផ្ទះលើកអីមែនទេបង ចាចា អឺនិយាយទស្សនៈទូទៅវិញអឺអរគុណច្រើនបងជីវភាពអនុស្សាវរីយ៍អរគុណបងច្រើនអរគុណបងស្រីបងស្ដាយមែនទៀតបងប្រុសវិញទេបាទសប្បាយចិត្តណាស់បាទ សប្បាយចិត្តថ្ងៃនេះ អរគុណច្រើនបាទសូមជម្រាបលាបងប្អូនដែលប្រើប្រាស់បណ្ដាញសង្គម Facebook ខ្ញុំបាទសាមធឿនសូមលំអរកាយគោរពលាតែប៉ុណ្ណេះ។